សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីផ្លូវកាត់ក្នុងការធ្វើបង្អែមមួយនេះហើយជាទូទៅបង្អែមមួយមុខនេះតែងតែយកឆ្នាំងត្រួតនៅលើឆ្នាំងដើម្បីចម្អិនវាហើយយើងត្រូវប្រើពេលយូរមែនតែនទម្រាំតែវាឆ្អិនក៏ប៉ុន្តែនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញផ្លូវកាត់ចំណាយពេលយ៉ាងយូរត្រឹមតែ30នាទីគឺបងប្អូនអាចញ៉ាំវាបានហើយចានេះគឺជាស្លឹកតយបងប្អូនអាចដាក់4ទៅ5ដើមគឺគ្រប់គ្រាន់ហើយជាដំបូងគឺយើងត្រូវយកស្លឹកតយនឹងទៅកាត់ឲ្យតូចៗជាមុនសិនបន្ទាប់មកគឺយើងយកស្លឹកតយដែលបានកាត់នោះចាក់ចូលទៅក្នុងម៉ាស៊ីនក្លុកចារួចហើយគឺយើងយកទឹកយើងធម្មតានឹងចាក់ចូលទៅក្នុងម៉ាស៊ីននឹងប្រហែលជាមួយកូនចានចង្កឹះរួចយើងក្រឡុកស្លឹកតយជាមួយនឹងទឹកនោះឲ្យម៉ត់បន្ទាប់មកទៀតគឺយើងយកតម្រងមកត្រងកាកស្លឹកតយចេញអ្នកខ្លះគឺគាត់អាចប្រើជាថង់ក្រណាត់ដើម្បីពូតយកតែម្ដងក៏បានដូចគ្នាទម្លាប់របស់ខ្ញុំវិញគឺខ្ញុំដាក់ចូលទៅក្នុងតម្រងដែកនឹងហើយបន្ទាប់មកទៀតទៅខ្ញុំយកតម្រងក្រណាត់នឹងមកត្រងម្ដងទៀតជៀសវាងកុំឲ្យវានៅសល់សរសៃផនស្លឹកតយនឹងចាហើយណាមួយទៀតវានឹងមិនធ្វើឲ្យតម្រងក្រណាត់ផនយើងនឹងជាប់ស្លឹកតយច្រើនពិបាកលាងសម្អាតនៅពេលក្រោយជាចុងក្រោយគឺខ្ញុំត្រូវយកទឹកដែលបានចម្រោះជាមួយនឹងក្រណាត់នោះរួចមកត្រងជាមួយនឹងតម្រងដែកម្ដងទៀតជៀសវាងកុំឲ្យវានៅសល់សរសៃព្រោះអីនៅពេលដែលវាសល់សរសៃស្លឹកតយនៅក្នុងហ្នឹងវាធ្វើឲ្យរសជាតិបង្អែមផងយើងអត់ឆ្ងាញ់ល្អចានេះគឺជាគ្រឿងផ្សំរបស់យើងមាន coconut meal ម្សៅឆាទឹកតយពងមាន់និងទឹកដោះគោយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាគឺយើងយកទឹកតយអំបាញ់មិញហ្នឹងលាយជាមួយនឹង coconut meal ហើយចំពោះបរិមាណគ្រឿងផ្សំវិញបងប្អូនអាចមើលនៅក្នុង description របស់វីដេអូបន្ថែមបានយើងចាក់ចូលគ្នាហើយគឺយើងត្រូវកូរវាឲ្យរលាយចូលគ្នាល្អបន្ទាប់មកទៀតគឺយើងចាក់វាចូលទៅក្នុងឆ្នាំងរួចហើយគឺយើងចាក់ទឹកដោះគោខាប់ចូលបន្ទាប់មកទៀតគឺយើងត្រូវដាក់អំបិលមួយចិបដើម្បីបង្កើនរសជាតិបង្អែមផងយើងរួចហើយគឺយើងត្រូវយកឆ្នាំងនោះទៅដាក់កម្ដៅនៅលើភ្លើងឲ្យវាពុះចាអញ្ចឹងគឺយើងទុកឆ្នាំងនៅលើភ្លើងនឹងឲ្យវាពុះទៅហើយយើងមកធ្វើគ្រឿងកូកម្ដងយើងយកស្ករសជាមួយនឹងម្សៅឆាឬក៏ម្សៅពោតមកលាយចូលគ្នារួចហើយកូរវាឲ្យសព្វបន្ទាប់មកទៀតគឺយើងយកពងមាន់តែស្នូលក្រហមទេដាក់ចូលទៅក្នុងម្សៅឆាជាមួយនឹងស្ករនោះបន្ទាប់មកទៀតគឺយើងវាយពងមាន់ជាមួយនឹងស្ករសជាមួយនឹងម្សៅនោះឲ្យវាម៉ត់រលាយចូលគ្នាល្អចាឥឡូវទឹកនៅក្នុងឆ្នាំងផងយើងពុះហើយអញ្ចឹងយើងអាចផ្លុតភ្លើងបានហើយបន្ទាប់មកទៀតគឺយើងយកទឹកនោះចាក់ចូលទៅក្នុងពងមាន់ដែលយើងបានវាយចូលគ្នាជាមួយម្សៅហើយនឹងស្ករហ្នឹងចាក់ចូលម្ដងបន្តិចហើយយើងត្រូវកូរវាឲ្យញាប់ដៃចាកន្លែងនេះគឺជាកន្លែងដែលសំខាន់ព្រោះអីប្រសិនបើយើងកូរអត់ញាប់ដៃទេពងមាន់របស់យើងវានឹងឆ្អិនដុំព្រោះអីទឹកផនយើងកំពុងតែក្តៅចាអញ្ចឹងបងប្អូនត្រូវចាក់ទឹកនេះម្ដងបន្តិចរហូតដល់អស់ហើយត្រូវកូរឲ្យជាប់ដៃ ច
បន្ទាប់មកទៀតគឺយើងចាក់ទឹកនោះចូលទៅក្នុងឆ្នាំងវិញរួចហើយយើងយកឆ្នាំងនោះទៅដាក់នៅលើភ្លើងហើយយើងត្រូវកូរបែបនេះឲ្យជាប់ដៃរហូតដល់វាឡើងខាប់ល្អចាបង្អែមសង់ខ្យាផុនយើងប៉ុណ្ណនេះគឺយើងអាចញ៉ាំជាមួយនឹងចាក់ខ្វៃនិងនំហ៊ីងបានហើយតែក្នុងករណីបង្អែមខ្ញុំនេះគឺខ្ញុំយកទៅញ៉ាំជាមួយនឹងនំប៉័ងអញ្ចឹងខ្ញុំនឹងបន្តកូររហូតដល់វាខាប់ជាងនេះបន្តិចទៀតចាអញ្ចឹងបង្អែមផុនយើងគឺអាស្រ័យលើការចូលចិត្តទេប្រសិនបើបងប្អូនចូលចិត្តរាវគឺបងប្អូនអាចយកដូចផុនខ្ញុំមុននឹងមិញនឹងអញ្ចឹងតែប្រសិនបើបងប្អូនចូលចិត្តខាប់គឺអាចទុកឲ្យវាខាប់ដូចនៅក្នុងរូបនេះអញ្ចឹងបង្អែមសង់ខ្យាស្លឹកតយផុនយើងរួចរាល់ហើយជាចុងក្រោយយើងគ្រាន់តែអាំងនំប៉័ងជាការស្រេចបង្អែមមួយមុខនេះគឺល្អសម្រាប់នៅពេលដែលយើងមានបងប្អូនឬក៏មានភ្ញៀវមកលេងផ្ទះគាត់អាចចុចជ្រលក់ម្នាក់បន្តិចបានហើយមួយទៀតគឺបងប្អូនអាចបន្ថែមទឹកខ្ទិះដូងនៅពីលើបង្អែមសង់ខ្យាយើងនឹងទៀតក៏បានដូចគ្នាសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីអាច comment នៅខាងក្រោមបានហើយកុំភ្លេចជួយ subscribe like និង share ផងអរគុណច្រើន